Got Talent នំជួនជាពិសេសដោយសាប៊ូកោះសក់ឃ្លៀរមានអង្គែត្រស់ស្រាយពិតប្រាកដខ្ញុំមានអ្វីត្រូវលាក់បាំងស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំបេះដូងខ្មែរឥឡូវនេះបន្តទស្សនាការសម្ដែងចិត្តរបស់គណៈកម្មការទាំង3រូបចំពោះការសម្ដែងផ្សេងៗទៀតសួស្តីទាំងអស់គ្នាបច្ចចាំជួយតំងបានមកដល់ម្នាក់ណាថ្ងៃនេះក៏ជាថ្ងៃមួយដែលយើងផ្ដល់នៅលទ្ធផលសម្រាប់នៅអ្វីដែលជាការខិតខំរបស់យើងហើយអ្វីដែលមាននោះគឺពួកបងទាំងអស់គ្នាបានឃើញនៅអ្វីដែលបងអូនបានធ្វើកន្លងមកគឺមានភាពប្រសើរហើយក៏អបអរសាទរដល់បងអូនទាំងអស់គ្នាអញ្ចឹងអ្វីក៏ដោយក៏យើងត្រូវតែមានភាពមើងម៉ាត់ទៅលើការស្រឡាញ់របស់យើងហើយខំបន្តនៅភាពច្បាស់លាស់របស់យើងអញ្ចឹងកុំខកអារម្មណ៍ខកចិត្តណាត្រូវតែព្យាយាមដើម្បីយើងយកភាពជ័យជំនះពេលក្រោយទៀតអញ្ចឹងនៅក្នុងពេលនេះក៏បងសូមអធិស្ឋានដល់សូមទុកសម្រាប់បងប្អូនទាំងអស់គ្នាយើងមិនអាចបន្តទៅវគ្គកណ្ដាលផ្នែកប្រត់បាន